គ្រប់ជំរាបសួរបងប្អូនអតិថិជនរបស់កសិដ្ឋានឈើប្រណិតនៅក្នុងថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញជូនអំពីដើមឈើមួយយ៉ាងដែលមានឈ្មោះថាដើមច័ន្ទគិរីឬក៏បងប្អូនអាចហៅឈ្មោះមួយយ៉ាងទៀតថាដើមអំពិលទឹកបារាំងដើមអំពិលទឹកបារាំងឬក៏ច័ន្ទគិរីដែលនៅខាងក្រោយខ្ញុំនេះគឺជាប្រភេទដើមមួយយ៉ាងដែលងាយស្រួលនៅក្នុងការដាំដុះងាយស្រួលនៅក្នុងការថែទាំធន់នឹងអាកាសធាតុហើយធំធាត់លឿនមែនទែនបាទអញ្ចឹងចំពោះដើមនៅខាងក្រោយខ្ញុំនេះគឺខ្នាតរបស់វាកម្ពស់ចន្លោះពី2ម៉ែត្រទៅ3ម៉ែត្រ ហើយសម្រាប់តម្លៃវិញបងប្អូនដែលមានតម្រូវការយកទៅដាំដុះនៅរដូវចុងឆ្នាំនេះគឺស័ក្តិសមបំផុតតម្លៃដើមគឺយើងលក់មួយដើម30000ប៉ុន្តែនៅក្នុងឱកាសនេះសម្រាប់បងប្អូនដែលជាវយកទៅដាំដុះគឺយើងគិតជូនតម្លៃពិសេសមែនទែនត្រឹមតែ20000រៀលទេក្នុងមួយដើមបាទអញ្ចឹង20000បងប្អូនមើលមើលចាក់ស្ដែងធំមែនទែនបាទខ្នាតវាកម្ពស់2ទៅ3ម៉ែត្រហើយខ្នាតធំធំអញ្ចឹងតែម្ដងដើមឈើមានសុខភាពល្អគឺធានាថាដាំទៅគឺដឹងតែរស់100%បាទសម្រាប់ បងប្អូនដែលមានតម្រូវការទិញចាប់ពី500ដើមទៅកសិដ្ឋានយើង free ក្នុងការដឹកជញ្ជូនទូទាំងប្រទេសបាទដោយឡែកអ្វីដែលកាន់តែពិសេសបើសិនជាបងប្អូនជាវចាប់ពី1000ដើមយើងដឹកជូនបងប្អូនហើយយើង free ជូនទៅលើការដាំដុះទៀតបាទអញ្ចឹងដឹកហើយនឹងដាំដោយមិនគិតថ្លៃបើសិនជាករណីបងប្អូនជាវចាប់ពី1000ដើមឡើងទៅបញ្ជាក់ជូនឡើងវិញមួយដើមត្រឹមតែ20000រៀលតែប៉ុណ្ណោះនៅក្នុងពេលវេលានេះដូច្នេះសម្រាប់បងប្អូនដែលមានតម្រូវការចង់ទិញយកទៅដាំដុះអាចធ្វើការសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទឬក៏ឆាតចូលនៅក្នុង page នេះផ្ទាល់តែម្ដង អរគុណច្រើនគ្រប់លា